បន្តទៅទីនេះខ្ញុំកណារនឹងលើកយកឲ្យផ្សាយបន្តិចគឺជាកំណាប់ទី7ហើយខ្ញុំប្រកាសថាខ្ញុំសរសេរជាបែបបទមានដែលគេហៅថាសឹងតោលេងកន្ទុយណាណាបាទក្នុងកំណាប់នីមួយៗនេះវាមានច្រើនបទច្រើនបែបដូច្នេះនេះគឺជាសឹងតោលេងកន្ទុយហើយមានការខ្វះខាតយ៉ាងណាសង្ឃឹមថាខ្ញុំបន្ថែមជួយមូលដែរព្រោះគេហៅថាប្លុកក្រោយអោតនឹងច្រើនរលកមុនហើយទៀតណាបាទបាទសូមអញ្ជើញអ៊ំប្រុសបាទណាបាទបាទលើកហាត់ខ្វាន់ខ្វាយកាយគប់គូលុនទូឈ្នួឈ្នាំងព្រះប្រាជ្ញព្រឹទ្ធសំកល់ផ្ទាល់ផ្ទាប់ជាប់ជុំចិត្តរិនរងពងពេញមិញមែនមានគ្រួញក្រាបតាមដល់ផលផលភ័យហរតីព្រៃលោករោគរៀងរៀនបុនបានឋានថាត់នឹងប្រឹងព្រៀនទុងទៀនតទៅនៅណិតនេះសំសូនខ្លួនខ្លោបអត់អែកអង្គត្រូវត្រង់ចង់ចិត្តត្រឹមព្រំគ្រីសំពាំងព្រាំងព្រំធំធូធីឆ្នាំមីពីពំមុំមែនមួនប្រណមសំសួនស្ងួនស្ងប់ចិត្តត្បូងត្បិតស្នំស្មំខំក្លបខ្លួនមិនទៀមព្រៀមប្រានតាមថែទួនសួនសងសោយសល់ផលផងមានព្រះពុទ្ធពេញពងវងក្សត្រាសាស្តាត្រាត្រូវនៅនិព្វានទេសនាថាពិតព្រឹកត្រង់ញាននិទានទុកតធរធំធេងគោរពយកថ្ងៃត្រៃសរណៈសាវកអ្នកសង្ឃអង្គគុមដែងស្រែបុណ្យទុនទានមានជាស្ដែងក្រៃក្រែងតែងតាំងសាងសពថ្ងៃ